ជោប្រំរងញញួរហារតីជុំជុំកាន់តែជ្រើនៅតែមិនឃើញថ្លៃមងចំបាយពេលក្រៃក្រែងស្រីថ្លៃបាយចិនសូមផ្ញើបណ្ដាំផ្ដាំទៅកែវហូមិនថាខ្ញុំនៅចាំមួយជីវិតមិនប្រាចិនរីដូចចុងស្របងសូត្រអមរងចាំចាំទាំងទុំអមពូចាំចំឡាយតាមតើអូនឆ្លើយមិនដែរយល់អើយសូមផ្ញើបណ្ដាំផ្ដាំទៅកាយវោមិនខ្ញុំនៅចាំមួយជីវិតមិនប្រាចិនរីដូចចុងស្របងសូត្រមរងចាំចាំទាំងទុំអំពូចាំចំឡាយតាមខ្យល់តើអូនឆ្លើយមិនដឹងដែរThank you.